ម៉ៃម៉ៃមកកន្លែងខ្ញុំធ្វើការទៅអីម៉ៃចង់មកលេងខ្លួនឯងហ្នឹងម៉ៃខ្លះពេលមកលេងខ្ញុំមែនហើយម៉ៃម៉ៃតែងខ្លួនឯងអញ្ចឹងអើយអត់ដឹងគេត្រេនដល់ណាទេអីនឹងត្រេនអីទេខ្ញុំអត់ចូលចិត្តម៉ៃតែងខ្លួនអញ្ចឹងអញ្ចឹងទេអើយចាក់ទុកថាម៉ៃមកលេងទៅព្រោះម៉ៃទៅចូលទុកទៅទៅទេម៉ៃមកអង្គុយទុកឲ្យជាមួយគេភ្ញៀវទៅទៅទៅអង្គុយមកអានេះមកអើចាអូម៉ៃមកណៃហ្នឹងធ្វើអីអង្គុយចាំខ្ញុំហ្នឹងឯងម៉ៃកុំចូលក្នុងឬអត់អុយចាប់បើអត់ឲ្យចូលក្នុងមិនខាតចង់ចូលក្នុងខ្ញុំប្រាប់ម៉ៃថាម៉ៃមកកន្លែងធ្វើការខ្ញុំទេម៉ៃក៏ម៉ៃនៅតែមកអូយមកពីម៉ៃណកូនម៉ៃដល់ខ្ញុំមិនក៏មិនចាំខ្ញុំទៅលេងនៅផ្ទះអុយចាំទៅលេងនៅផ្ទះយូរពេកគាត់ណាចូលឆ្នាំកូនឯងអត់ទៅលេងម៉ៃផងហ្នឹងខ្ញុំរវល់ការងារខ្ញុំឆ្លងម៉ៃខ្ញុំមកចូលចិត្តផងម៉ៃតែខ្លួនប្រែប្រែចម្លែកចម្លែកចឹងហ្នឹងអូយឥឡូវគេត្រេនដល់អញ្ចឹងឯងហ្នឹងកូនចេះត្រេនចេះម៉ៃតាំងជាលេង TikTok Facebook មកម៉ៃបួសឥឡូវហ្នឹងអើម៉ៃធ្វើតាមគេតាចាំខ្ញុំយកអីម៉ៃហូបអូយគាត់ណាចូលក្នុងបាអីគេណាកូនអីគេសាទៅអីគេនំប៉័ងអូយអានំប៉័ងហ្នឹងម៉ែមិនស្អាតចេះហូបទេចាំម៉ែចង់ហូបអីគេអូយនាំម៉ែទៅហូបគុយទាវហូបអីទៅគេមានទឹកហត់អីអត់ទេគុយទាវឲ្យម៉ែអង្គុយចាំខ្ញុំនឹងហូបគុយទាវឲ្យលែកអីគេលែកឡាននាំម៉ែទៅអង្គុយតុកទៅហើយយើងហូបទៅយើងឲ្យលុយគេទៅទោះបីមានលុយក៏ខ្ញុំអត់ចង់ឲ្យម៉ែចូលកន្លែងធ្វើការខ្ញុំដែរអូយញ៉ាំទៅគុយក្នុងហ្នឹងបានដែរអុយនំប៉័ងក៏ហូបទៅឲ្យតែបានជួបកូននឹកកូនពេកមិញហាក់គិតលុយមែនអូនហ្នឹងឯងបងអូប៉ុន្តែចាំតិចខ្ញុំទៅសួរម៉ាក់ខ្ញុំសិនតែគាត់ចង់ហូបអីអត់អឡូម៉ាក់ម៉ាក់ម៉ាក់ចង់ហូបអីអត់មានគេមានតែក្រូចឆ្មាមានកាហ្វេមានគ្រីនធីម៉ាក់ចង់ហូបអីអូហើយនៅតែមានភីសាទៀតអត់ទេម៉ាក់អោតែល្ងាចគេណាប្រយ័ត្នគ្នាណាម៉ាក់អូចាដល់យាយចាំម៉ាក់ចាំម៉ាក់អូនេះមានបាយអត់កាទៀវបបោបាយមកឡេកាទៀវបបោបាយបាទបាទបាទអឡូម៉ាក់ម៉ាក់នៅនេះមានកាទៀវបបោបាយទៀតណាម៉ាក់ចង់ហូបអត់ចាំហូបខ្ចប់អោយអូអត់ទេច្បាស់ទេណាចាបាននេះចាំអូនមើលទៅដូចបារម្ភពីម៉ាក់ខ្លាំងមែនគាត់ដើររួចហើយរកអីហូបអត់បានទេមិនទេបងម៉ាក់ខ្ញុំមិនដោតរួចធ្វើអីហូបអត់បានទេប៉ុន្តែធម្មតាខ្ញុំជាកូនខ្ញុំត្រូវបារម្ភពីគាត់ចឹងហើយហើយម៉ាក់ដែរមានម៉ាក់អីអត់មានម៉ាក់កាត់តាមណាខ្ញុំមានម៉ាក់រកគ្នាគាត់ថាម៉ាក់ខ្ញុំគាត់ចេះដើររកអីហូបគាត់នៅមានកម្លាំងកំហែងទៅបារម្ភពីគាត់អីពេលគាត់ចេះរកអីហូបខ្លួនគាត់ទេទោះបីជាគាត់ចេះរកអីហូបគាត់មានកម្លាំងកំហែងប៉ុណ្ណាក៏ដោយប៉ុន្តែបងឯងជាកូនក៏បងឯងត្រូវតែបារម្ភពីគាត់ដែរមិនមែនបងឯងឲ្យគាត់ធ្វើអីធ្វើទៅស្រីតែគាត់ណាម៉ាខ្ញុំខ្ញុំកោះកាត់ដល់កំខែមករៀលហ៎អូមកខែមករៀលកោះកាត់ដល់ម៉ែនឹងចាំម៉ែហ៎បាទកោះកាត់ទូរស័ព្ទហ៎ធ្វើបងឲ្យហើយទៅតនខែភ្លឺចេះស្រឡាញ់ម៉ែស្រឡាញ់អីផងអឺមកខ្ញុំកាត់លុយណែអាយលុយទៅអីហ៎គេមកសុំលុយហ៎ឃើញស្លៀកបាក់ចម្លែកចម្លែកហ្នឹងឯងមិនគួយសុំលុយខ្ញុំមិនបើគួយសុំលុយខ្ញុំគួយចាំកូនខ្ញុំធ្វើការនៅក្នុងប៉ណ្ណាណៃប៉ណ្ណៃចាមានកូនធ្វើការក្នុងហ្នឹងចាធ្វើខាងអីតែខាងអីឯងឃើញអាស្លៀកអាប៉ាំងពីមុខគេអូអាដៃខ្លីពួកចង់ឆុងកាហ្វេអូហ្នឹងឯងឆុងកាហ្វេស្នាទូពួកខ្ញុំមិនក៏មិនចូលក្នុងពួកខ្ញុំអត់ឲ្យចូលទេថាខ្លាចមេស្ដីឲ្យមេណាស្ដីឲ្យនិយាយថាខ្មាស់គេចឹងចាមានម៉ែមកមិនឲ្យចូលខ្មាស់គេមើលខ្ញុំទៅមើលមើលណាមួយចាតកែម៉ែអូនឃើញបងមួយអង្គុយខាងក្រៅហ្នឹងថាមានកូនធ្វើការក្នុងហ្នឹងហើយម៉ែរបស់អ្នកណាគេហ្នឹងអូម្ដាយខ្ញុំសុំទោសហូនតកែខ្ញុំទោសតែខ្ញុំឲ្យគាត់អង្គុយហ្នឹងខ្ញុំចង់ដេញគាត់ទៅឲ្យឆ្ងាយណាអត់មានសុំទោសសុំអីខ្ញុំមានតែចេញច្បាប់ណាមិនឲ្យយកម្ដាយមកអង្គុយនោះមិនគួរមិនយកគាត់មកក្នុងខ្ញុំឃើញគាត់តែងខ្លួនលឺលឺអញ្ចឹងខ្ញុំអត់ហ៊ានអូយលឺអាម៉េចក៏ដោយគាត់ជាម្ដាយយើងណាចុះប្រមាណបន្តិចទៀតទៅអូនឯងមានកូនហើយកូនធ្វើដាក់ខ្លួនឯងអញ្ចឹងវាអាម៉េចខ្ញុំអត់ហ៊ាននាំគាត់ចូលមកខ្លាចអង្គុយទៅផ្អើលគេមិនអីទេហើយតែហៅគាត់មកអង្គុយកន្លែងណាមួយទៅបាទបាទបាទអើអញ្ចឹងអត់ល្អគាត់មកអង្គុយម៉ាស៊ីនត្រជាក់នេះកៅអីគេមកកណោឲ្យគាត់ទៅអង្គុយក្រៅបាទណែចិត្តដល់ទីវាអ្នកបណ្ដាពិភពលោកហើយនៅលូណាប្រែមហ្នឹងគេមានកម្មវិធីពិសេសមួយថតរូបជាមួយនឹងអ្នកបណ្ដាស្អាតស្អាតយកទៅខមមិននៅក្នុងផុសលូណាប្រែមទៅ
ហើយមិនសិនទៅមនុស្ស5នាក់ទៅអាចបានញ៉ាំ steak free free អូយអញ្ចឹងញោមអាចមានឱកាសដល់ម៉ែមកញ៉ាំ steak free ហ្នឹងបាទតែឥឡូវចេះឥឡូវហ្នឹងក៏មកអីមកយកមកឲ្យគាត់ប្រសាទៅ free free អត់យកលុយទេហូយអរគុណណាស់អរគុណគាត់ណាស់អរគុណដើម្បីអបអរសាទរទិវាបុណ្យអ្នកម្ដាយបាទលោកណាប្រាំគឺមានការប្រកួតជ្រើសរើសរូបថតដែលស្អាតជាងគេជាមួយអ្នកម្ដាយរបស់អ្នកបាទគ្រាន់តែយើងថតរូបជាមួយនឹងអ្នកម្ដាយហើយយើងខមមិននៅក្នុងផុសរបស់លោកណាប្រាំរួចแชร์ផុសនោះជា public និងមែនសិនមនុស្ស5នាក់អ្នកនឹងអាចឈ្នះជាមួយនឹងការទទួលបាននៅការពិសាអាហារបាទពេលល្ងាចជួបស្ទេកពិសេសមែនទែនជាមួយអ្នកម្ដាយរបស់អ្នកនៅក្នុងទិវាបុណ្យអ្នកម្ដាយនៅថ្ងៃទី12ខែឧសភានេះតែម្ដងហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតគឺចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី12ខែឧសភានេះលោកណាប្រាំក៏មានភេសជ្ជៈបាទលេខបញ្ជីពិសេសមួយកៅជូនអ្នកម្ដាយគ្រប់រូបគ្រាន់តែគាត់អញ្ជើញមកពិសានៅសាខាទាំងពីររបស់លោកណាប្រាំបាទមួយណាក៏បានដែរ